ចាស់ទស្សនិកជនជាទីមេត្រីនៅពេលនេះយើងងាកមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងព័ត៌មានបច្ចេកវិទ្យាវិញម្ដងដោយទូរស័ព្ទដៃ Samsung Model Galaxy S20 FE Fan Edition បានទទួលការគាំទ្រយ៉ាងខ្លាំងពីសំណាក់អតិថិជនរបស់ខ្លួននេះបើតាមការចេញផ្សាយដោយសារព័ត៌មាន GSM Arena ដែលបានចេញផ្សាយនៅថ្ងៃ ទី 5 ខែមករាឆ្នាំ 2022 ក្រុមហ៊ុនទូរស័ព្ទ Samsung កំពុងទទួលបានការគាំទ្រជាខ្លាំងចំពោះ Model S20 FE Fan Edition ពីសំណាក់អតិថិជន បើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន GSM Arena នៅថ្ងៃទី 5 ខែមករាឆ្នាំ 2022 ក្រុមហ៊ុនបច្ចេកវិទ្យាយៈរបស់កូរ៉េមួយនេះបានបញ្ជាក់ថាខ្លួនលក់បានជាង 10 លានគ្រឿងនៃ Model S20 FE នៅឆ្នាំ 2021 ចាប់តាំងពីពេលដែលបានដាក់បង្ហាញនៅក្នុងត្រីមាសទី 4 ឆ្នាំ 2020 តួលេខនេះបានធ្វើឲ្យ smartphone ត្រកូលGalaxy ក្លាយជា smartphone លក់ដាច់បំផុតប្រចាំឆ្នាំ បើយោងតាមរបាយការណ៍ពីក្រុមហ៊ុនដឹកជញ្ជូនរបស់សហរដ្ឋអាមេរិកបានបញ្ជាក់ថា Model S20 FE គឺជាម៉ូដែលមួយដែលទទួលបានការគាំទ្រខ្លាំងបំផុតចាប់តាំងពីត្រូវបានដាក់បង្ហាញឲ្យដំណើរការមកនៅក្នុងកំឡុងរដូវក្តៅខែមិថុនាដល់កញ្ញាតាមរបាយការណ៍បានព្យាករណ៍ថា Samsung លក់បានចំនួន13.5លានគ្រឿងនៃស៊េរី smartphone ត្រកូលGalaxy S21 របស់ខ្លួនហើយយើងក៏នឹងរង់ចាំមើលទៀតថាតើGalaxy S21 FE ដែលត្រូវប្រកាសថ្មីអាចនឹងឆក់យកបេះដូងអ្នកគាំទ្រដោយម៉ូដែលមុនដែរឬទេ